ទេសនិកជនជាទីមេត្រីបើតាមទីភ្នាក់ងារសារព័ត៌មានជប៉ុនខ្យូដូបានឲ្យដឹងថានាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងត្បូងនៅមុនកិច្ចប្រជុំកម្ពុជា7ដើម្បីពិភាក្សាការងារជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាត្រូវបានគេរំពឹងថានឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងត្បូងនៅប៉ុន្មានសប្តាហ៍ខាងមុខនេះដើម្បីជួបពិភាក្សាការងារជាមួយលោកប្រធានាធិបតីយុនសុកយុលដែលបានធ្វើទស្សនកិច្ចក្នុងទីក្រុងតូក្យូកាលពីខែមីនាកន្លងទៅនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជប៉ុន Kyodo នៅថ្ងៃសៅរ៍ទី29ខែមេសាឆ្នាំ2023ទីភ្នាក់ងារសារព័ត៌មាន Kyodo ដោយផ្អែកលើប្រភពដែលខ្លួនទទួលបានពីក្រមមន្ត្រីជប៉ុនក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកគីស៊ីដាទៅកាន់ប្រទេសកូរ៉េខាងត្បូងអាចនឹងធ្វើឡើងនៅមុននាយករដ្ឋមន្ត្រីជប៉ុនរូបនេះធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជា7ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី19ខែឧសភាខាងមុខពលគឺដំណើរទស្សនកិច្ចនេះអាចនឹងត្រូវធ្វើឡើងនៅថ្ងៃទី7ឬទី8ខែឧសភាហើយជំនួបរវាងលោកគីស៊ីដានិងលោកយូនមានគោលបំណងបានបញ្ជាក់ពីការពង្រឹងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរប្រឈមមុខនឹងការគំរាមកំហែងពីកូរ៉េខាងជើងនៅមុនកិច្ចប្រជុំ G7 បើកទ្វារនៅក្នុងទីក្រុងហេរ៉ូស៊ីម៉ាគូបញ្ជាក់ថានៅពេលត្រូវបានសាកសួរពីដំណើរទស្សនកិច្ចទៅកាន់កូរ៉េខាងត្បូងលោកគីស៊ីដាបានប្រាប់ទូរទស្សន៍ជប៉ុន NHK ថាមកទល់នឹងពេលនេះមិនទាន់មានការសម្រេចចិត្តជាផ្លូវការណាមួយនៅឡើយទេកូរ៉េខាងត្បូងនិងជប៉ុនបានឯកភាពគ្នាលើការផ្សព្វផ្សាយទំនាក់ទំនងដែលរកម្មរកុសដោយសារប្រព័ន្ធសាស្ត្រដ៏ជូចត់ក្នុងជំនួបការពីខែមីនារវាងលោកគីស៊ីដានិងលោកយុនដែលបានក្លាយជាប្រធានាធិបតីកូរ៉េខាងត្បូងដំបូងគេបំផុតបំពេញទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនក្នុងរយៈពេលជាង12ឆ្នាំចំណែកឯដំណើរទស្សនកិច្ចចុងក្រោយបំផុតរបស់នាយករដ្ឋមន្ត្រីជប៉ុនទៅកាន់កូរ៉េខាងត្បូងធ្វើឡើងដោយលោកស៊ិនស៊ូអាបេកាលពីឆ្នាំ2018